នាងទាសីម្នាក់នឹងនាងឆ្លាតធ្លាប់ស្ដាប់ធម៌ហើយទៅដងទឹកឃើញលោកតាម្នាក់នឹងគាត់ឲ្យតែព្រឹកព្រឹកគាត់ចុះមុជទឹកលាងបាបណាទៅដល់សួរលោកតាធ្វើអីតាមុជទឹកលាងបាបចៅអញ្ចឹងហ៎សួរប៉ុណ្្នឹងស្អែកទៅទៀតជួបតានឹងមួយទឹកលៀងបាបចឹងទៀតណាសួរទៀតសួរពីរបីដងក៏ថាយីចៅនេះដឹងថាគ្នាមួយទឹកលៀងបាបហើយនៅតែសួរណាបាននាងសួរទៅតទៅទៀតថាចាមួយទឹកនឹងលៀងបាបនឹងជ្រះមែនហ៎ថាហ្នឹងណាមនុស្សយើងកើតមកសិតតែមានបាបអញ្ចឹងត្រូវតែលៀងបានវាជ្រះកថាអញ្ចឹងនៅស្ទឹងគង្គានឹងឯងសប្តាហ៍ថ្ងៃអាវិធីមួយទឹកលៀងបាបនៅតែមានអញ្ចឹងនៅប្រទេសឥណ្ឌាណាវាមិនអស់ពូជទេហើយនាងថាអញ្ចឹងបើមួយទឹកទៅវាជ្រះបាបចុះប៉ុណ្្នឹងវាអត់ដោយជាមួយគ្នាទៅទេឬបើប៉ុនបាបវានៅចិត្តគ្នាក្នុងចិត្តដូចគ្នាបើជ្រះទាំងបាបចុះប៉ុណ្្នឹងអត់លបោតទេចុះនាងសួរណាសួរចឹងសួរដូចឆ្ងល់ចឹងណាហើយបាននាងថាទៅទៀតថាម្យ៉ាងទៀតប្រសិនបើមួយទឹកនឹងទៅវាជ្រះបាបមែនអញ្ចឹងក្តាមខ្យងអីមិនបាច់ជាប់មងជាប់សន្ទូចត្រីមួយទឹកច្រើនជាងតែឯងផងមិនក៏ជាប់មងហើយមិនក៏ជាប់ជុចនាងថាអញ្ចឹងណាយើងគិតមើលបើទឹកនឹងវាមានអានុភាពមែនគួរណាស់តត្រីនឹងរួចបាបមុនតឯងទៀតមិនក៏ត្រីជាប់ស្នាញ់ហាហើយមិនក៏ត្រីជាប់ជុចហាញាតញោមអ្នកកំពុងថ្មហាគិតតិចមើលអញ្ចឹងទឹកនឹងមានអំណាចអានុភាពទេណាបើសិនជាមួយទឹកនឹងវាមានអានុភាពមែនវាគួរណាស់តត្រីនឹងឯងម៉េចវារួចបាបមុនមនុស្សទៀតមនុស្សឯណាប៉កែមួយទៅត្រីបាននាងថាតើអើយរឿងបាបនេះតើឯងកុំទៅធ្វើទៅណាវាមានតើបាបមកពីណាហើយបើតើឯងនៅតែធ្វើបាបឯងទៅលៀងមិនជ្រះមួយទៅវាជ្រះតកែលោកបានថាប៉ុណ្ណឹងមកគាត់នឹងវាមានឧបនិស្ស័យក្រាស់មកផងនិយាយទៅដូចថាវាមិនសូវស្ពឹកទេណាបានភ្ញាក់ខ្លួនហ្មងតែភ្ញាក់ខ្លួនអូតាចំណាស់នេះគឺមានដឹងអីទេចៅអើយលើតាគេនិយាយក៏ទៀតតែធ្វើតគេចឹងទៅណែបានចៅឯងនិយាយមកដូចភ្លឺឈប់ចាយកំតាន់ទៅណាគាត់ឡើងឈប់មួយទឹកយកអាសម្ពត់សាដកមួយហ្នឹងយកទៅឲ្យនាងហ្នឹងតាបូជាគុណចៅឯងដែលចៅឯងចេះនិយាយឲ្យតាភ្ញាក់ខ្លួនណាប៉ុន្តែតាក៏មិនដឹងថាត្រូវធ្វើអីឥឡូវបើមួយទឹកវាមិនជ្រះចឹងចៅឯងមានដឹងទៀតដែរថាទៅធ្វើអីដើម្បីឲ្យវាជ្រះសួរបន្ថែមបាននាងទាសីនឹងប្រាប់ថាព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងហើយរឿងដែលខ្ញុំនិយាយនេះក៏មិនមែនខ្ញុំចេះខ្លួនឯងទេណាដោយសារខ្ញុំចេះតាមធម៌របស់ព្រះអង្គហ្នឹងណាថាបាបវាមិនមែននៅនឹងត្រង់ណានៃអវយវៈទេវានៅក្នុងចិត្តឯណោះដូច្នេះពាក្យដែលខ្ញុំនិយាយនេះអ្នកកម្ពូជាខ្ញុំអីលោកតាកម្ពូជាខ្ញុំអីទៅបូជាម្ចាស់ធម៌ចោលណាមជាធរគឺព្រះសម្មាសម្ពុទ្ធ
ពីព្រោះនាងចេះរឿងហ្នឹងក៏ដោយសារបានស្ដាប់ធម៌ព្រះសម្មាសម្ពុទ្ធអញ្ចឹងសូមឲ្យលោកតាទៅបូជាព្រះសម្មាសម្ពុទ្ធទៅលោកតានឹងបានដឹងផ្លូវថាតើធ្វើយ៉ាងណាដើម្បីឲ្យអស់បាបគាត់ក៏បានប្រញាប់ទៅវត្តទៅជួបព្រះអង្គសំដែងពធម៌ទៅបានបួសសម្រាប់ជាព្រះអរហន្តមានដោយសារមួយទឹកហ្នឹងណាណារឿងប៉ុណ្ណឹងជាដើមវាគួរណាស់តែយើងយល់ហើយយើងនៅតែអត់ព្រមស្ដាប់យើងនៅតែអត់ព្រមយល់ទៅពឹងអារឿងអញ្ចឹងទៅហើយខាតពេលខាតវេលាហើយធ្វើឲ្យមនុស្សយើងប្រមាថកាន់តែខ្លាំងទៀតផងណាដូចក្មេងម្នាក់គេទៅស្រោចទឹកលោកតានឹងល្បីតែប៉ាកែដល់អានទៅស្រោចទឹកឲ្យថ្មីពាក់ខ្សែកថាទៀតជិះម៉ូតូលឿនប្រហោះផងអីផងចូលឡានប្រោកប្រូចងប់ឯដងប់ម៉ែនឹងបរោះរឿងលោកនេះលោកតាថាស្រោចទៅវាមានសេរីសួស្តីអត់មានគ្រោះថ្នាក់អីទេឆ្នាំហ្នឹងមើលឯបានលោកសួរថាម៉េចបានស្លាប់ចុះវាបើកម៉ូតូហើយបើកលឿនយឺតថាលឿនល្បឿនហ្មងឬមិត្តភក្តិវាថាជា100អីនោះណាបានលោកថាអូបារមីអាត្មាហ្នឹងបានតែកំទួ70អីទេតែកុំតัวលើកពីនឹងកុំបារមីអាត្មាលោតធ្លាក់ពីម៉ូតូអស់រួយខ្លួនលោកតដែលណោះអានឹងលោកជាកុហកដោះស្រាយរបស់លោកចឹងទៅតាមពិតវាមិនទៅលើរឿងបារមីមិនបារមីណាទេណាហើយដូចអាត្មាខ្លួនឯងនឹងចឹងការទៅខេត្តពោធិ៍សាត់ដំបងឈឺដល់តែឈឺទៅអាត្មាជាអ្នកសំដែងប្រឆាំងរឿងហ្នឹងមិនប្រឆាំងទេគឺចង់ពន្យល់ឲ្យយល់ហើយអាត្មាកំពុងតែឈឺញាតញោមនោះទៅរកគ្រូទាយគ្រូទាយថាអាត្មាហ្នឹងត្រូវឲ្យលោកតាស្រោចទឹកឲ្យបើមិនស្រោចទឹកឲ្យទេអាត្មាត្រូវគ្រូថ្នាក់ឆ្នាំហ្នឹងយកអូនអាត្មាដាក់អេអាត្មាកំពុងតែទេសនារឿងហ្នឹងផងញាតញោមមកនិមន្តអាត្មាឲ្យទៅឲ្យលោកតាស្រោចទឹកឲ្យអាត្មាអត់ទៅអាត្មាថាញាតិញោមឯងចង់ស្រោចខ្លួនឯងថាប៉ណ្ណឹងឯងគាត់មិនព្រមជាការអរគុណគាត់ឯងដែលគាត់គិតអាត្មានោះណាទីបំផុតគាត់គោទឹកគោអីហើយដាក់ការឈូកដាក់អីហើយមុនលោកតានោះទៅគង់ហើយស្រេចឲ្យអាត្មាទៅទៀតអាត្មាមិនទៅជាមើលបើអាត្មាងប់ដោយសារអញ្ចឹងក៏វាអញ្ចឹងចុះព្រោះទូទេសនាថាអញ្ចឹងទីបំផុតទៅដល់ហៅពេទ្យមកពិនិត្យទៅក្រុមពវៀនហ្នឹងមានខ្មោចណាធ្វើជាបាក្រុមពវៀនទៅវាមិនជាណោះឥឡូវអ្នកលោកតាដែលថាប៉ាកែហ្មងស្រោចទឹកឲ្យអាត្មាហ្នឹងងាប់បាត់ហើយមិនគុំមិនអាយុវែងជាងអាត្មាទៅបើប៉ាកែមិនបន់ឲ្យលោកងាប់ទេប៉ុន្តែនេះចង់និយាយពីហេតុផលឯគ្រូប៉ាកែអាត្មាដឹងថាងាប់អស់ច្រើនណាណាអីមកទេសនាថ្ងៃនេះទេសរឿងនោះនេះអាត្មាចង់និយាយអំពីជីវិតដែលយើងរស់នៅនេះវារស់នៅដោយសារហេតុ4ហ្នឹងវាមិនមែនដោយសារមុនយន្តកថានោះទេទី1ដោយសារអាហារទី2ដោយសារផ្លូវចិត្តទី3ដោយសារបរិស្ថានឃើញទេចាត់ចែងបរិស្ថានបានល្អរស់នៅល្អយើងគិតមើលសប្ដថ្ងៃហាងឆេងដីចុះឲ្យឡើងញាតិញោមហាងឆេងដីលក់ដាច់ទេចំមិនតរលតាស្រោចឲ្យដាច់អស់ទៅ
លោកតាបកែហ្នឹងមិនក៏បកែតារឿងស្អីណាទៅវិញលែងបកែរឿងស្រោចឲ្យដីដាច់ណាណាយើងគិតបន្តិចមើលទៅបើគិតតែបន្តិចទៅឃើញមូលហេតុมันមកពីអីទេគឺមកពីការលងងលងងហ្នឹងមិនមែនកើតពីធម្មជាតិមកលងងទេគឺត្រង់ដែលថាមិនយកចិត្តទុកដាក់ក្នុងការស្វែងយល់មកពីក្នុងគំនិតហ្នឹងយកជំនឿឲ្យទៅលើគេនិយាយអីហ្នឹងគឺជឿមិនដែលចង់នឹកឃើញថាតើវាត្រូវឬខុសគ្មានគំនិតហ្នឹងតែក្នុងបរិស័ទយើងដោយច្រើនហ្នឹងគឺខ្វះគំនិតហ្នឹងមួយឲ្យតែលើគេថាស្អីបកែស្អីល្អគឺថាជឿភ្លាមព្រះអង្គអត់សរសើរទេណាធម៌4យ៉ាងព្រះអង្គអត់សរសើរទេក្នុងគម្ពីរអង្គុត្តរនិកាយចតុកនិបាតព្រះអង្គនិយាយពីបុគ្គលអន4ប្រភេទទី1បុគ្គលជឿងាយអានឹងបើកមើលនៅក្នុងអង្គុត្តរនិកាយមនុស្សដែលជឿងាយឲ្យតែលើគេថាស្អីបកែស្អីបកែស្អីបកែជឿភ្លាមអានឹងហើយជាមនុស្សអន់ជាមនុស្សថ្នាក់អន់មិនមែនបរិស័ទល្អទេណានឹងទី1អានេះព្រះអង្គមិននិយាយរឿងឆ្លាតឬមិនឆ្លាតទេគឺនិយាយអំពីជឿងាយជឿងាយមានន័យថាងាយជឿងាយជឿមានន័យថាឆាប់ជឿណាឬអីជឿឬអីជឿអត់បានមិនទៅបានគិតថាតើមែនឬមិនមែនវាមិនបានមានអាគំនិតបន្តិចប៉ុណ្ណឹងអត់មានមិនបន្តិចអត់មានឲ្យទៅលើថាបកែទៅណានឹងឯងដែលប្របាកទីបំផុតទៅរោគពិតប្រកបថាអ្វីជាទីពឹងរបស់ខ្លួនឯងមិនឃើញណាហើយខ្មែរដែលខំនិយាយពាក្យនេះណាទេមិនមែននិយាយយកចិត្តយកថ្លើមបរិស័ទទេហើយក៏មិនមែនជាការនិយាយដើម្បីឲ្យញាតិញោមឈឺចាប់ដែរក្រំតែបានដឹងការពិតចង់ឲ្យញាតិញោមដឹងការពិតតែប៉ុណ្ណោះណាថាការពិតនៃជីវិតយើងទៅវាយ៉ាងម៉េចពីមុនសម្បោបាហីទេញាតិញោមសម្បោបាហីលេខទេពីមុនឥឡូវសម្បោទៀតទេមិនសូវមានទេបើគេប្រកាសឡើងថាបាហីស៊ីលុយផោមិនស្អុយមិនយកកាក់អីគេលេងគេចេះជប់ទាំងកដាស់ទៅជាលុយអាចកោទៅជាកក្របអត់ជឿទេពេលព្រោះគេប្រកាសឲ្យគេជាបាហីយល់ទេហ្នឹងហើយគេប្រកាសអូអានេះស្វិនភ្នែកទេចេះគិតថាគេស្វិនភ្នែកដល់ទៅយូរទៅបាហីលេងរបៀបហ្នឹងគេលេងឈប់បានលុយហើយអញ្ចឹងគេរកវិធីថ្មីគេទៅកោសក់គេទៅពាក់ស្បង់គេទៅពាក់ស្លៀកពាក់សអង្គុយលើថ្មជប់អានេះចេញអានេះអចេញពេជ្រចេញមាសគេយកវិធីគេប៉ាហ៊ីយកទៅលេងទៀតតែយើងមិនសំកល់ថាជាប៉ាហ៊ីទៀតទេយើងសំកល់ថាអីស្័យពូកែពិតមែនយល់យល់តែម៉េចយល់ចាអីហ្នឹងហ่ะមនុស្សមួយដដែលការនៅលេងប៉ាហ៊ីគេអត់ជឿទេតែពេលដែលគេឈប់ប្រកាសគេតែពេលជាបាហីគេប្រកាសថាគេជាអីស័យចុះពីភ្នំនេះអីស័យចុះពីភ្នំនោះហើយយកអាវិធីបាហីដដែលយកទៅលេងអូញាតិញោមលើកទូលមែនទេញាតិញោមហ្នឹងក៏ដឹងមកថាប៉ណ្ណឹងហើយក៏ដឹងលោកពីណាមកជុកជីងពេជ្រមើលទៅទីឥឡូវហ្នឹងអាចឹងវិធីសាស្ត្រគេកាន់តែល្អណាដោយមួយនោះគេតាំងខ្លួនធ្វើប្របាទធម្មឹកធម្មឹកទៅតាមដានយូរយូរអ្នកលេងលខោមិនសោះ
មកពីលេងលខោនគេឈប់ជួលអញ្ចឹងនៅសាលាសម្លៀកបំពាក់ធ្វើស្ដេចលខោនហ្នឹងពាក់ធ្វើប្របាទធម្មតដើរបោកស្រុកផ្សេងផ្សេងបានតាមតាមតាមយូរយូរអ្នកលេងលខោនអស់ខាងឆេងវិញ្ញាណញោមនោះទៅទទួលតាំងពីជើងភ្នំហ្មមានរឿងមួយទៀតឲ្យតែប្លែកគឺជឿពីព្រោះមិនជឿខ្លួនឯងធម៌របស់ព្រះសម្មាសម្ពុទ្ធសត្វរបស់ព្រះសម្មាសម្ពុទ្ធបង្រៀនឲ្យសត្វលោកមានខ្លួនឯងជាទីពឹងពាក្យដែលថាមានខ្លួនឯងជាទីពឹងគឺជឿទៅលើខ្លួនឯងខ្លួនឯងជាអ្នកចេះដឹងមិនមែនឲ្យពឹងទៅលើរបស់ដតីទេមានម្នាក់នោះមនុស្សឈួតសត្វហើយដើរមិនដឹងថាទៅណាមកណាទេសក់លឹងកត្រើងកត្រើងអីឃើញលោកហាលជីវរតាមវត្តហ្នឹងទៅយកជីវរលោកយកមករុំញាតញោមសួរសួរអត់ឆ្លើយសួរអត់ឆ្លើយនាំគ្នាផ្អើលថាលោកតាទូដងណែបែបចុះពីព្រៃភ្នំមកសក់ក៏មិនដែរបានកោទេមើលទៅនឹងនាំគ្នាយកចង្ហាន់យកអីទៅប្រគេនឯណោះមានណាវាអត់បាយពីរបីថ្ងៃឯណោះនឹងដាក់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 អូឆានច្រើនបានបនច្រើនណាអីអត់ម៉ត់អត់កអីទេហ្នឹងហ่าដល់ឆ្អែតទៅអង្គុយលឹងប្អេះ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 ហើយនាំគ្នាសាពះចាំទទួលធัวមានអីចាំទទួលធัวដល់វាឆ្អែតប្អេះប្អេះវារៀអាចហ្នឹងហ่าហើយនិយាយវាមិនច្បាស់និយាយមកអាយណៃអាយហ្នឹងចេញមកអញ្ចឹងមកឯនោះសាធុអាយសាធុនឹងហើយពី3ដងព្រុសមកកផ្លែលមកនាំគ្នារត់បញ្ញាយទៅហ្នឹងរឿងមែនតេណាហើយនឹងនិយាយថាម៉េចទេយាយយាយនឹងលោកគាត់ជឿតែអញ្ចឹងឯងទៅណាបើពាក្យណាជាពាក្យពិតពាក្យត្រង់របស់ព្រះសម្មាសម្ពុទ្ធនឹងធ្វើងើយងើយទៅមកថាហ្នឹងមិនថាញាតិញោមនេះទេថាឯណោះទេណានេះស្ដាប់ហើយបានមកដល់ហ្នឹងណោះនឹងហើយគិតថាទៅលោកស្រោចទឹកទៀតដែរមើលហ៎ទៅទៀតដែរតិចពិបាកគេថតទៀតនឹងហើយមិនដឹងវត្តនេះស្រោចមិនស្រោចទេស្មានមិនដឹងទេចេះនិយាយប៉ះប៉ាល់ក៏មិនដឹងទេណាយើងមើលស្ត្រីព្រះអង្គសម្ដែងថាជាសត្រូវដល់កុសលធម៌ជាមន្ទិលរបស់អ្នកបួសស្ត្រីជាមន្ទិលរបស់អ្នកបួសយើងមើលសំបីតែពពលិមាណុបឈ្មោះរបស់ព្រះមហាកស្សបៈជាមួយប្រពន្ធរបស់លោកាដែលនៅជាក្រហមចេញទៅបួសជាមួយគ្នាមិនដណ្ដើរជាមួយគ្នាផងទេអត់ដើរជាមួយគ្នាទេខ្លាចអ្នកស្រុកគេយល់ច្រឡំណែហើយការសម្លឹងមើលស្ត្រីក្រំតែសម្លឹងមើលនៅនិមិត្តរបស់ស្ត្រីដោយសេចក្តីតម្រេញហ្នឹងក៏ត្រូវទៅដែរឧទាហរណ៍ថាកន្លែងនេះកន្លែងស្អីកន្លែងនេះកន្លែងស្អីសូម្បីគេស្លៀកពាក់ចិត្តក៏ដោយហើយក៏សម័យឃើញខ្លួនប្រានគេកន្លែងនេះកន្លែងនោះដោយការសម័យចិត្តខូចប៉ុណ្ណឹងក៏ត្រូវទៅដែរហើយចូលតម្រុំតែយើងទៅចងគង់ឲ្យលោកស្រោចហ្នឹងគិតមិនយើងមិននាំចង្រៃឲ្យលោកហាមកបន្ទោសទៅលោកមែនទេស្ដាប់យល់ទេយល់តែស្មៃចង់និយាយថាម៉េចដែរថាអញ្ចឹងហ៎
មានវត្តមួយនោះនៅស្រុកស្ទោងដែរល្បីលោកស្រោចទឹកប៉ាកែហើយជាដូនម្នាក់ហ្នឹងកាត់ទៅស្រោចទឹកកាត់អាយុជិត80ដែរឲ្យចៅលោកទៅទៅដល់លោកអត់ស្រោចឲ្យទេថាយាយឯងយូរដូលេហ៎គេស្រោចឲ្យតែកំមុំកំមុំតែណោះនឹងអើនិយាយទៀតតែថាឈប់និយាយទៅរឿងហ្នឹងប៉ិនដល់កើតរឿងចេញមកអញ្ចឹងមកក៏ដូចជាបន្ទោសញាតិញោមខ្លះខ្លះបន្តិចដែរមិនមែនជារឿងតែលោកខូចតែម្នាក់ឯងទេតែគឺយើងហ្នឹងក៏ចូលរួមដែរណាយើងចេះតែថាចង់បានលោកល្អចង់បានប្រសងល្អជួយយើងទៅស្រោចទឹកកន្លែងលោកហ្នឹងមិនមែនស្រោចឲ្យពាក់ទាំងអាខោអាវទៅទឹកហ្នឹងមកផ្ទះវិញដែរមិនត្រូវផ្លាស់មិនត្រូវអីកន្លែងលោកហ្នឹងហ៎ហ៎ហើយផ្លាស់ទៅលោកតែរបូតដៃឯងគិតមិនហ៎ហ្នឹងអាលោកសលាវភ្នែកអស់ណាយ៉ាប់ហ្មងណោះណាប្តាំទៅប្តីប្តីផងវយលប្រពន្ធផងកុំទៅរលោកស្រោចទឹកញឹកពេកយល់ទេបើយើងកាត់បន្ថយណាកាត់បន្ថយថាអឺបើវាមានលះវាមិនដាច់ទេត្រឹមតែរលាស់ពីចម្ងាយអីចឹងទៅអានឹងក្រន់មើលបន្តិចណាសំបើមើលបន្តិចប៉ុន្តែក្នុងវិន័យនៅតែខុសអញ្ចឹងមិនមែនត្រូវទេពីព្រោះចង្រៃវាមិនមែននៅលើទឹកឬមិនទឹកទេនិយាយពីមង្គលសិរីសួស្តីបើមង្គលគឺមង្គល38ប្រការញាតិញោមរាប់មង្គលសិរីសួស្តីរបស់មនុស្សនិងទេវតាមាន38ណានៅក្នុងមង្គលអសូរនឹងប្រសងស្វាត់ជាតែញឹកទាំងអត់មានរាប់ថាទឹកនៅក្នុងនឹងទេហើយសម័យព្រះក៏គ្មានពីណាសូត្រមុនដែរតាមពិតគ្រប់ធម៌ទាំងអស់គឺសម្រាប់សំដែងមិនសម្រាប់សូត្រទេការសូត្រទៅតែការសម័យក្រោយនេះទេសូត្រគឺជាការផ្ទៀងផ្ទាត់តែប៉ុណ្ណោះជាការស្វាត់ជាតែប៉ុណ្ណោះមង្គលសូត្រគឺជាធម៌សម្រាប់សំដែងពេលដែលទេវតាទៅសាកសួរព្រះសម្មាសម្ពុទ្ធមិនមែនព្រះអង្គសូត្រថាពហូទេវាមនុស្សាជាមៀងកលាអចន្តយងអាកង្កមាណាមិនមែនព្រះអង្គសូត្រចឹងទេគឺព្រះអង្គសំដែងមួយមួយនិយាយនៃមួយមួយដើម្បីឲ្យទេវតាស្ដាប់សំខាន់គឺយល់ទី1មិនត្រូវសែបគប់បុគ្គល2ណានិយាយឲ្យស្ដាប់អញ្ចឹងទី2ត្រូវសែបគប់បុគ្គលជាបណ្ឌិតណាអសេវនាជាពាលានឹងបណ្ឌិតានឹងជាសេវនាទី3ត្រូវបូជាចំពោះបុគ្គលដែលគួរបូជាមិនទៅសោតឯណាទៀតមិនព្រះអង្គសោតទេគឺព្រះអង្គសំដែងព្រះអង្គពុនយល់ប៉ុន្តែមិនក៏យើងសូត្រឥឡូវនេះថាសូត្រក៏មិនខុសដែរមិនជាខុសទេអត់ខុសតោះអីទេក៏ប៉ុន្តែសូមកុំឲ្យធัวដែលសម្រាប់គេរៀនសោះយកទៅសូត្រទៅជាធัวប៉ាកែប៉ាកែរឿងអីផ្សេងមួយទៀតទៅប៉ាកែមិនកើតតែបើយើងស្ដាប់មកគល់សូត្រហើយយើងទៅសែកគុំមនុស្សពេលធัวនឹងប៉ាកែដែរអត់ប៉ាកែទេហើយយើងអត់គោរពចំពោះបុគ្គលដែលគូបោជាប៉ាកែដែរអត់គោរពម៉ែឪអត់គោរពគ្រូបាអាចារ្យប៉ាកែដែរណាដូច្នេះធัวនឹងគឺធัวសម្រាប់ឲ្យយល់អទី2បដិរូបប្រទេសសវាសាអមួយទៀតនោះគេថាមួយទៀតនៅក្នុងប្រទេសដ៏សំគួរតែទូបដិរូបប្រទេសសវាសាចៈបពេចកតៈបញ្ញតា
ណាអត្តសម្មាបដិទ្ធិអាហ្នឹងវាពាក់ព័ន្ធមង្គលមនុស្សដែលគេឃើញគេសេចក្តីសុខហ្នឹងអាហ្នឹងព្រះអង្គឲ្យមើលថាគេបាននៅក្នុងប្រទេសដ៏សង្គួរហ្នឹងមកពីអីថាមកពីមុនហ្នឹងគេមានបពេកតៈបញ្ញាតាគឺបានធ្វើបុណ្យទុកពីមុនទៅនាំឲ្យគេទៅរកបរិរូបប្រទេសនៅក្នុងប្រទេសដ៏សង្គួរហើយបានសែកគប់នឹងសប្បុរសរួចបានតម្កល់ខ្លួនត្រូវណាត្រឹមតែសូត្របញ្យលប៉ុន្តែសូត្រក៏មិនអីដែរតែសំខាន់គឺបញ្យលហើយពេហុសច្ចញ្ចសប្បញ្ចវិនយោចសសកតោសុភាសតាជាយាវាចាអេតាមិងកិលមុតមិងណាពេហុសច្ចភាពជាអ្នកចេះដឹងច្រើណាចេះដឹងច្រើនឹងបើនិយាយពីប្រសងចេះដឹងពីរឿងរបស់លោកចឹងទៅបត្រៃវិដកអីចឹងទៅខាងកុហកក៏ចេះដឹងពីរឿងសង្គមវិជាអីឲ្យបានច្រើនចឹងទៅសប្បញ្ចគឺនិយាយពីសិលសាស្ត្រសម្រាប់ធ្វើការងារណាសេចក្តីឆ្លៀវឆ្លាស់ក្នុងហត្ថកម្មរបស់ក្រហមនិងអ្នកបួសរបស់អ្នកបួសដូចជាការដេជីវោការវាស់ការកាត់ការដេសម្អាតសនាសនៈអីចឹងទៅនឹងជាហត្ថកម្មហត្ថកម្មប្រតិការងារដែលធ្វើដោយដៃបើនិយាយពីក្រហមគឺចេះធ្វើជាងធ្វើចម្លាក់ធ្វើគំនូររោស៊ីដោយដៃនឹងគឺថាចេះធ្វើជាងទួងចេះធ្វើជាងមាសអីចឹងទៅឲ្យទៅចំណេះដែលធ្វើប្រកបទៅដោយធម៌ឃើញទេព្រះអង្គពរៀនចឹងនាំមកនៅមង្គលសិរីសួស្តីកុំឲ្យយកដៃទៅលួចគេកុំឲ្យយកដៃទៅវាយគេនោះនឹងនាំមកនៅមង្គលសិរីសួស្តីមានកន្លែងណាឲ្យយើងជឿទៅលើស្អីទេវិន័យចសសិកតោគឺថាឲ្យសិក្សាវិន័យរបស់ខ្លួនឯងឲ្យល្អក្រហមត្រូវធ្វើអីត្រូវមានសិល5ត្រូវមានសិល8ចឹងទៅកុហកត្រូវមានបដិមោក្ខសង្វរៈសិលឥន្ទ្រិយសង្វរៈសិលអីនោះគឺទៅមានវិន័យខ្លួនឯងសុភាសិតាជាយាវិចារត្រូវពោលពាក្យសម្ដីនឹងឲ្យល្អកុំបៀតបៀនអ្នកដោតេកុំនិយាយដើមគេកុំនិយាយញុំញុំគេកុំនិយាយរយរេអត់ប្រយោជន៍និយាយតែពាក្យណាមានប្រយោជន៍ហើយជាពាក្យពិតគួរឲ្យស្ដាប់និយាយប្រកបដោយចិត្តមេតាហៅថាបុព្វភាណីសម្ដីជាផ្កាឬក៏មគ្គុភាណីសម្ដីតាមដូចទឹកឃ្មុំកុំនិយាយគូថភាណីដែលជាសម្ដីដូចជាលាមកណាព្រះអង្គបរៀនចឹងនឹងជាមង្គលសិរីសួស្ដីបន្តមកទៀតស្អីមេត្តាបតោឧបដ្ឋានឹងត្រូវចេះបំរើមេត្តា3ដាបតតិរៈសសង្កហោត្រូវចេះសង្គ្រោះបុត្រនិងភរិយាកុំចេះតែដើរលេងយកអេតចូលផ្ទះនោះហើយវាយើងស្រោចតែទឹកឲ្យទៅដើរលេងទៅស្រីទៅដល់បានអេតមកបន្ទោសលោកស្រោចអត់ប្រកែទៀតគឺឲ្យត្រូវគិតមានប្រពន្ធមានកូនហ្នឹងគឺត្រូវតែគិតឲ្យចេះសង្គ្រោះពាក្យថាសង្គ្រោះហ្នឹងគឺការមិនក្បត់ចិត្តការមិនប្រព្រឹត្តក្បត់ចិត្តប្រពន្ធក្បត់ចិត្តកូនអីចឹងទៅការស្មោះត្រង់មានព្រហ្មវិហារមានសេចក្តីសន្តោសណាហ្នឹងណាមកនៅមង្គលសិរីសួស្តីបតតិរៈសង្កហោអនាគលាជាកម្មន្តាការងារទាំងឡាយដែលមិនច្របោកច្របល់ធ្វើអីដឹងធ្វើនឹងកុំអានេះមកចប់អានោះមកចប់ទីបំផុតរស់ស្អីប្រកបមិនឃើញគឺដាក់ចិត្តធ្វើអីឲ្យច្បាស់ការងារនឹងឃើញទេសិតតែរឿងពាក្យដែលព្រះសម្មាសម្ពុទ្ធប្រាប់ឲ្យធ្វើនាំមកនៅមង្គលសិរីសួស្តីណាអេតាមេងកិលមុតតមេងទាំង4នេះជាមង្គលដ៏អត់ដំអំប្រាប់ចឹងស្អីទៀតរួចពីនឹងទៅអី
ទៀនណាញ់ទៀនណាញ់ចធម្មចរិយាចញាតិការណាញ់ចសង្កហោអនវជានិកម្មានិយតាមិងកិលមតមិងការបរិច្ចាគទៀនណាចេះជួយចែករំលែកទៀនGood time.